ដូចខ្ញុំលើកមុនហ្នឹងក្នុងនាមថាបងរៀមច្បងធ្លាប់ធ្វើកិច្ចការមួយគ្នាធ្លាប់ធ្វើកិច្ចការងារហ្នឹងនៅក្នុងប្រទេសកូរ៉េខ្ញុំនៅតែកោតសរសើរឆន្ទៈពលរដ្ឋដែលស្នាជាតិមិនត្រឹមតែពលរដ្ឋនៅហ្នឹងទេទូទៅដូចអ្វីអាដាមអតីតបានលើកឡើងថាទាំងខ្ញុំទាំងយើងអង្គនេះសិតទាំងតែជាមានបេះដូងជាតិកម្មទង់ជាតិខ្មែរមួយគឺមានមោទនភាពដូចគ្នាជ្រៀងទង់ជាតិជ្រៀងបាត់គ្រប់ទង់ជាតិគឺមានការស្រឡាញ់ពេញបេះដូងមានមោទនភាពសម្រាប់ជាតិយើងប៉ុន្តែខ្ញុំនៅតែទទូចដល់បងប្អូនជាពិសេសយុវជនអញ្ចឹងដូចខ្ញុំលើកមុនហ្នឹងថាបើគ្រាន់បារម្ភរឿងស៊ី LV នេះយកកង្វល់មកដាក់ថតបាទរត់ដល់ទទួលយកហើយតាមរយៈអ្វីដែលធ្វើបដកម្មឬក៏ការទៀមទាទៀតសោតប៉ុន្តែក៏គួរតែបើកបេះដូងបើកខួរក្បាលដើម្បីទទួលយកនៅការបកស្រាយពួកដូចខ្ញុំបញ្ជាក់ថាវាមិនមែនរឿងសាមញ្ញសម្រាប់មនុស្សធម្មតាគិតបានទេការដឹកនាំជាតិមួយគិតអំពីពលរដ្ឋ17លានអ្នកសម័យបច្ចុប្បន្ននឹងទៅអនាគតរាប់លានអ្នកទៅមុខទៀតអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូននៅក្នុងប្រទេសកូរ៉េក្តីទេជប៉ុនក្តីលងលក់ឬក៏យល់ច្រឡំគ្រាន់តែជាការដោយសារការឃោសនារបស់បងប្អូនយុវជនឬក្រុមក្តាប់តូចដែលគាត់មានជំនាញនៅក្នុងបញ្ហាហ្នឹងគាត់ថាមានជំនាញហ្នឹងក៏មានសេណារីយ៉ូនយោបាយទៀតពួកចុងច័ន្ទពួកគាត់ទោះបីបងប្អូនថាងទៅអត់មានពាក់ព័ន្ធបញ្ហាប៉ុន្តែពួកហ្នឹងជាអ្នករៀបចំឲ្យមានមេគេនៅវាក្រៅខ្នងដើម្បីរៀបណាមានសំនឹងស៊ីមានអេនជាអៀងមានស្រេចតាមគាត់មកគេរៀបចំដើម្បីឲ្យក្រុមគេអស់ហ្នឹងគឺអ្នកខ្លះគេមានសិទ្ធជ្រុកកោនទីនោះដូច្នេះត្រូវតែធ្វើកិច្ចការងារដើម្បីបន្តអាកិច្ចការងារហ្នឹងយើងខ្ញុំនៅតែអំពាវនាវឲ្យមើលវាឆ្ងាយទៅមុខបងប្អូនសិតសឹងតែជាពលរករខ្ញុំអត់ខ្ញុំអត់ចង់ប្រើពាក្យពលរករដោយសារវាអាចនឹងបែងចែកឋានៈឬក៏ឲ្យខ្ញុំចង់ប្រាប់ពាក្យពលរដ្ឋដែលរស់ទីនោះអ្នកដែលរៀបការប្តីកូរ៉េក៏សិតសឹងតែជាជនខ្មែរអ្នកដែលទៅធ្វើការទីនោះរស់នៅទីនោះក៏ជាជនជាតិខ្មែរប៉ុន្តែពលរដ្ឋយើងភាគច្រើនគឺគាត់រស់នៅអន្តរកាលទៅតាមវីសារបស់គាត់4ឆ្នាំ10ខែអាចបន្តបានថាលើថា10ឆ្នាំទៅទៀតចុះខ្ញុំចង់លើកទឹកចិត្តយើងវិញធ្វើនយោបាយធ្វើចុះប៉ុន្តែកុំឲ្យលោកក្នុងភាពជ្រុលនិយមជាពិសេសទៅយកពេលវេលាបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាទាំងក្រុមអ្នកជំនាញទាំងរដ្ឋត្រូវការមានវិញ្ញាបនបត្រត្រូវការមានសញ្ញាបត្រត្រូវការមានជំនាញច្បាស់លាស់បើជាច្បាប់ខ្ញុំជាបត្រសម្រាប់ខ្ញុំបើបងប្អូនលៃពេលវេលាក្នុងការរៀនក្នុងកំឡុងធ្វើការនៅទីនោះរលួយផងរៀនជំនាញវិជ្ជាជីវៈភាសាដើម្បីយកអាហ្នឹងមកអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជារបស់យើងអានេះវាមិនចំណេញតែគ្រួសារយើងតែមួយចំណេញដល់សង្គមជាតិបាទបទវិសោធន៍នេះប្រទេសកូរ៉េជឿនលឿនដល់ប៉ុណ្ណឹងក៏ពួកគាត់ក៏បងប្អូនហ្នឹងក៏ដឹងដែរអ្នកដែលកំពុងតែជាតកែរបស់បងប្អូនកំពុងធ្វើការមានតកែរោងចក្រតកែក្រុមហ៊ុនធំគឺពួកគាត់អតីតកាលគឺនៅជ្វីវិញយើងគាត់ទៅធ្វើការនៅអារ៉ានៅខាងអារ៉ាប៊ីសាអូឌីទៅជីកត្បូងទៅជីកដងប្រេងអីហ្នឹងដើម្បីយកលុយមកដើម្បីរៀនជំនាញអស់ហ្នឹងមកយកលុយមកអភិវឌ្ឍជាតិនៅក្នុងប្រទេសរបស់យើងខ្លាចទៅជាអ្នកអុកញ៉ាអ្នកមានអីមហាសហិយដើមហ្នឹងទៅយើងខ្ញុំចង់ឲ្យបងប្អូនមើលឲ្យបានស៊ីជម្រៅហើយទុកពេលវេលាឲ្យចំណេញសម្រាប់ខ្លួនឯងនៅពេលដែលយើងអត់បានខ្វាយខ្វល់អំពីអនាគតខ្លួនឯងគិតតែប្រើមនោអារម្មណ៍ក្នុងការលងលក់ទៅលើការឃោសនារបស់អ្នកនយោបាយនៅពេលត្រឡប់មកវិញអត់មានជំនាញអត់មានលុយសួររួននៅបែបណាបាទប្រកាសថាអូខ្ញុំមកហើយហត់នឿយមានស្រាប់ណាស់នេះទៀតខ្ញុំជួបប្រទេសដោយសារឃើញខ្ញុំនៅអញ្ចឹងគាត់អាចភាសាតាក់ទងមកសួរខ្ញុំចង់ទៅកូរ៉េវិញដោយសារម៉េចគាត់សិតសឹងតែអ្នកធ្លាប់នៅទីនោះប៉ុន្តែមកអត់មានជំនាញដល់មានជំនាញបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចទៅធ្វើការងារអត់មានសញ្ញាបត្រគេអត់យកបាទអញ្ចឹងសួរតែចាំគ្រួសារចាំខ្លួនបែបណា
ខ្ញុំចង់ឲ្យពួកគាត់មើលមកផ្នែកថាបើមានពេលមានឱកាសទៅដល់ប្រទេសកូរ៉េទៅប្រទេសជប៉ុនហើយរៀនយកជំនាញដែលខ្លួនកំពុងតែមាននឹងយកមកធ្វើអភិវឌ្ឍប្រទេសជាងនឹងបានគេហៅថាអ្នកសហជីពប្រកបមិនមែនគ្រាន់តែស្រែកជេរស្រែកប្រមាថតាម Facebook ជាអ្នកសហជីពទេនេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនមេត្តាគិតគូរឲ្យបានវាឆ្ងាយទៅលើជំនាញរបស់នេះបាទអរគុណ